ដើមពទាខ្ញុំផ្លែចឹងទៅហើយឥឡូវកាប់វាដើម្បីឲ្យវាដុះកូនអត់ដុះមែតមកសោះថ្មីឥឡូវដុះស្អាតហើយស្រួលពទាស្រួលដាំវាលូតលាស់លឿនហើយផ្លែជូរអែមហើយ3រសជាតិបាទចូលដោះមែតមកវិញស្អាតទៀតខ្ញុំតែងមែតវាទុក3 4ម៉ែត្រអីឲ្យញឹកពេកអញ្ចឹងវាលូតលាស់ឡើងទៅហើយវាផ្លែទេចេញផ្កាបតាបតាហើយលឿននិយាយទៅស្រួលដាំនោះនោះអានោះអត់ល្អទេនេះឡើងធំធំមកវាលូតលឿនផ្លែតទៅកាត់សោះឥឡូវលូតមកចេញផ្កាបតាបតានេះលូតមកចេញផ្កាមកហើយផ្កាឲ្យផ្លែដូចម្រាមដៃអញ្ចឹងទេណាបាទចឹងលូតលឿនមែនតើបាទស្រួលដាំនេះណាតែពេលផ្លែពេលនេះហ្នឹងបើអត់ថែទាំគឺសត្វតិចសត្វអីចឹងទៅវាអាចតកៅបាទចឹងវាយើងត្រូវការថែទាំដែរខ្ញុំឯងខ្ញុំធ្វើថ្នាំខ្លួនឯងអាថ្នាំសម្រាប់សត្វល្អិតបដិញសត្វល្អិតណាអញ្ចឹងខ្ញុំបាញ់មួយទឹកម្ដងមួយទឹកម្ដងព្រោះហ្នឹងវាអត់មានជាតិគីមីទេជាអាចបាញ់សារបាញ់វាញឹកញាប់តិចដើម្បីឲ្យសត្វល្អិតហ្នឹងវារត់ចេញអញ្ចឹងណាព្រោះយើងមិនមែនជាថ្នាំគីមីថ្នាំគីមីគេបាញ់វាពុលងាប់អញ្ចឹងតែវាប៉ះពាល់ដល់សុខភាពដែរតែបើយើងធ្វើអាថ្នាំធម្មជាតិខ្លួនឯងហ្នឹងអត់អីបែប organic ទេតែយើងត្រូវអាសាបាញ់វាហើយបាទនេះលូតលាស់ល្អហើយចេញផ្កាអីបដាបដាទៀតហើយនេះច្រើនបាទ។